ណាបន្ទាប់ពីបងអូនរៀនជាមួយលោកគ្រូម្ដងនេះហើយអញ្ចឹងបងអូនអាចអានភាសាអង់គ្លេសបានហើយអញ្ចឹងចាំជួបគ្នានៅមេរៀនបន្ទាប់ទៀតគ្រូនឹងសិក្សាឲ្យបងអូននឹងរៀនអានរៀនប្រកបបន្តទៀតអូខេអញ្ចឹងប៉ុណ្ណឹងយើងបាទយើងដាក់តែប៉ុណ្្នឹងសិនសម្រាប់វីដេអូនេះអញ្ចឹងបងអូនជួយចុច Subscribe ចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីណាបន្ថែមទៀតដើម្បីចង់ចេះភាសាអង់គ្លេសអញ្ចឹងបងអូនចុចរូបកណ្ដឹងនិង Subscribe ទៅនៅពេលគ្រូបង្ហោះវីដេអូអញ្ចឹងបងអូននឹងឃើញមុនគេអូខេអញ្ចឹងគ្រូគិតថាមេរៀនប៉ុណ្ណេះបងអូនអាចនឹងយល់ហើយថាជនជាអ្នកមាន26តួហើយនិងស្រៈមាន5អក្សរទាំងអស់មាន21តួស្រៈមាន5និងជនជាអ្នកមាន21តួអញ្ចឹងសរុបទាំងអស់26តួអូខេហើយចំណងជើងរបស់យើងបងអូនរៀនអានខ្លួនឯងមកណា The English Alphabet ហើយបងអូនទៅវិញកុំភ្លេចទៅសេអក្សរពុំធំនិងអក្សរពុំតូចនឹងឲ្យចាំដៃទៅសេមួយបាន3 4 10ដងអញ្ចឹងមកដើម្បីចាំដៃណាបាទអញ្ចឹងអក្សរពុំធំមួយជួរអក្សរពុំតូចមួយជួរអូខេតើគេប្រើអក្សរពុំធំពេលណាអក្សរពុំតូចនៅពេលណាអញ្ចឹងយើងចាប់ដើមនៅមេរៀនប្រើបន្តទៀតអញ្ចឹងមេរៀននេះចប់តែប៉ុណ្ណឹងបាទ